ប្រោះប្រកបពិធីតាំងសកលពិធីលើកឡើងនៅគុណធម៌ដើម្បីសង្គមប្រពុទ្ធសាសនាទាំងអស់នេះសូមប្រទឹកមហាកុសលប្រគេនប្រវញ្ញនខន្ធនៃព្រះអុពជាបានទទួលយកកុសលសម្បត្តិនៃកតេប្រអង្គឲ្យបានបដិសន្ធិទៅកាន់សកតិភពទៅហងសូមគោរពប្រាស់វញ្ញនខន្ធ ยะบานะระเตตะนะเขมะตะมะนะกะมะสะตะมะนะจะปะยังปะสะโลกาสะสะเทวะกาสะเสวะตะมะยะเตตังอะเนยะตานะเขมะยะมังเอกะกะลาสะตะมะสะปะสะโลกาสะสะเทวะกาสะ นายะเตตังอะนาตาตาสะเปตังวะกะเลงะระยะตะตันเตนะโคปาโลเทวะปะเจตะกะจะรังเอวังจะริยะจะมังปะเจตะปะเนนะปัญจะกะโรปะกันตะเวตะเนยะกันตะสัญญะกันตะสัง เวียนนักการตาอันนี้จ้าวันตาสังการังอัมบันดาวยันดามินองอัมบันเจนตานิรันดร์ว่าภาษามาสังการอันนี้จ้าวันตาสังการังอัมบันดาวยันดามินองอัมสังว่าภาษามาสังการอันนี้จ้าวันตาสังการังจันเนย ដើម្បីនាំយកនៅព្រះអគ្គីមកថ្វាយបូជារំលាយព្រះសពព្រះឧបជាទយអមរគឹមសពជាឧត្តមប្រឹក្សាសមាគមប្រសង្ឃសាមគ្គីស្នេហាជាតិស្រុកនិងជាប្រចៅអតិតាវត្តសាធារាមវត្តរំប្រុសថា
ban prah chak nau winien del deng nau het nang phol pe ni winien no ban teik chak ampi prakai hai het do chneh yeung chea te robot mien nyati nam yok nau prak api dam bai mok រំលាយនៅប្រសពព្រះអង្គក្នុងពេលនេះហើយយើងនឹងជៀនចោះបណ្ដាហើយអោអោទេវបុត្រអើយយើងខ្ញុំប្រកាសថាទាំងឡាយជាព្រះសង្ឃដែលត្រូវជាសកលដែលត្រូវថាត់នៅក្នុងចំណងអបអរបស់ព្រះដេចគុណ មួយអណ្ដើតដោយពុទ្ធបរិស័ទទាំងឡាយមានការសោកស្ដាយស្រណោះចំពោះព្រះដេចគុណព្រះអបិធានៃយើងខ្ញុំយើងខ្ញុំមិនអាចណានឹងបំភ្លេចនៅប្រវត្តិមានភាពរបស់ព្រះដេចគុណតែព្រះអង្គផ្ដល់តែផងប្រថាប ទូនមានព្រានប្រដៅដល់យើងខ្ញុំទាំងឡាយតែជាសកលជាពុទ្ធបរិស័ទផ្លាប់តែគ្រប់បុជាចំពោះព្រះអង្គតែឥឡូវនេះមកដល់កោះស្ដេចមកគរីមានសេចក្ដីសង្ហោមានចង្គោមតមុតមាំបានលើកមកខំប្របាក់ កន្ត្រាក់ញោមនេះនៅប្រាសរៃរះរាងកាយនៃព្រះដេចគុណព្រះអបិធានៃយើងខ្ញុំមិនតែប៉ុណ្ណោះសោះព្រះអន្ទ្រាធិរាជដែលជាស្ដេចនៃទេវតាបានបញ្ជានៅពពួកទេវតាចាំមកដើម្បីយកនៅប្រាទីបូជាប្រាសាទនៃព្រះដេចប្រគុណនៃយើងខ្ញុំយើងខ្ញុំសូមអង្វរ សូមអង្វរតើទេវតាបង្អាក់ពេលវេលាបន្តិចសម្រាប់យើងខ្ញុំជាពុទ្ធបរិស័ទបានគោរពបូជាមិនបានទេមិនបានទេលោកនេះជាទេវបុត្រមានសន្តានស្លូតត្រង់មានសន្តានករុណាណាស់ប៉ុន្តែដោយការបញ្ជាអំពី ស្ដេចនៃទេវតាព្រះអង្គទ្រង់រមូលថាបើសិនជាទុកឲ្យប្រសពព្រះអបិជារបស់សត្វពលរបស់ពុទ្ធបរិស័ទទាំងឡាយនៅឲ្យយូរពេលវេលាគឺព្រោះឲ្យបំផាត់ល្អហេតុដូច្នេះទៅតែបញ្ជាឲ្យខ្ញុំដើម្បីយកប្រាក់អាគីមក ដើម្បីរំលាយនៅសាកសពដើម្បីកំអយខ្លួនឆ្អោតខ្លួនធំចាក់ដល់ទឹកបរិស័ទនិងបរិសថាននេះជាទម្លាប់នេះជាបវេណីនៃខ្មែររបស់អ្នកហើយអអទេវតាអើយយើងខ្ញុំទាំងឡាយដែលជាសាកល ជាពុទ្ធបរិស័ទក៏បានដឹងច្បាស់ដែរចំពោះជីវិតរបស់សត្វសាទាំងឡាយដែលបានកើតមកហើយរមៃតែតែមានការបែកធ្លាយនៅសរីរៈរាងកាយជារឿងធម្មតាប៉ុន្តែគុណធម៌សេចក្តីល្អរបស់ព្រះដេចគុណ ព្រះអបិធិយប្រយ័ត្នធម្មនៃយើងខ្ញុំប្រកាសរណាតែព្រះអង្គបានផ្ដល់នៅមេត្តាធម៌ចំពោះយើងខ្ញុំជាសកលយើងខ្ញុំទាំងឡាយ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 ជាសកលយើង
ប្រសិនបើព្រះអព្ភជារបស់អ្នកទាំងឡាយមិនបានសុខចិត្តយើងជាទេវបុត្រក៏មិនអាចណា
Nam yok nok ati mok ko chia prantai robok praom ban dae. Mok ko chia prakai prasat pradeja prapun nei ye khnyom. Ye khnyom tang lai kia sakon chia pot paresat mie sekdai sok stai srana Allah alai nei pravieja.
Mentel, mentol, mentol, mentolak
ស្រាប់ស្រាប់ស្រាប់ប្រាណព្រៀបទឹកព្រៀបដោយទឹកភ្នែកញញឹមសំបានសិនសំគ្រប់ប្រាណកំពុង